បាទសូមគោរពបាទអនុញ្ញាតជម្រាបសួរដល់ពុកម៉ែបងប្អូនបាទទាំងអស់បាទដែលតាមដានប្រភេទគោយន្តប៉ុងក្រោយនេះបាទគណៈពេលនេះបាទមានគោយន្តបាទថ្មីថ្មីប្លែកប្លែកទៀតបាទសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនតាមដានគោយន្តប្រភេទប៉ុងក្រោយនេះបាទនេះគាត់ចេញទៅខាងស្វាយម្សៅបាទខាងស្វាយម្សៅខាងស្វាយម្សៅឃុំទ្រាស្រុកតាំងគោកបាទខេត្តកំពង់ធំបាទជាមួយឈៀងដែរបាទចំណែកសាច់ត្រង់នេះគឺ3.30ម៉ែត្របាទទទឹង1.60ម៉ែត្របាទជើងក្រោមយកកង់16បាទ16 750ដល់16បាទខាងផ្នែកខាងមុខនេះបាទខាងមុខគឺប្រអប់លេខប្រព័ន្ធបាទដែរបាទ010 015ឡើងបាទចំណែកក្បាលម៉ាស៊ីនបាទម៉ាស៊ីនគឺ120ទេបាទនេះក្បាលម៉ាស៊ីនវាតូចបន្តិចបាទនេះចាស់គាត់បាទមក3នាក់តែម្ដងបាទណាពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍បាទឬក៏ចង់កំងប្រភេទគោយន្តប៉ុងក្រោយនេះបាទអាចតំណាក់តំណងបាទមកជាងបានតាមរយៈលេខទូរស័ព្ទ088 9534 241បាទទីតាំងយើងខ្ញុំស្ថិតនៅភូមិករៀនដែរឃុំទ្រាស្រុកតាំងគូខេត្តកំពង់ធំបាទពុកម៉ែបងប្អូនបាទចង់ជាក់ច្បាស់អាចតំណាក់តំណងបាទសួរព័ត៌មានពីជាងបានបាទចំណែកគៀកមកខាងនេះបាទខាងនេះបាទជាងបាទគាត់កំពុងតែចាប់ចែងបាទបាទនេះគឺ3ម៉ែត្រកន្លះបាទមួយគ្រឿងនេះបាទ3ម៉ែត្រកន្លះរៀបចំនេះចិត្តហើយហើយបាទនេះបាន90%បាទរៀបចំកម្លាំងប្រអប់នៃចឡើងអីចូលបាទរៀបចំចាប់ទ្រង់ចាប់អីបាទងាកមកខាងនេះគឺ3ម៉ែត្រ8បាទនេះនេះចេញទៅខាងខាងគោកដែរបាទធំធំបាទក៏ឈុតកលេទាំងអស់បាទនោះកង់ធំកង់825បាទក៏កំងធំដាក់ធំបាទកំងកង់ទូដាក់ទូតាមតម្រូវការគាត់បាទរីឯបងជាងជាងបាទឬក៏ចង់កំងបាទប្រភេទដូចជាប៉ុងប្រអប់លេខបាទនេះមួយឈុតមួយឈុតបាទពីចង់កំងអីតម្រូវការជាងជាងបាទនេះមានរៀបម្ដុំម្ដុំចឹងស្រេចបាទយកទៅចាប់តម្លើងខ្លួនឯងបាទគាត់ចង់តម្លើងខ្លួនឯងមានត្រង់មានអីខ្លួនឯងអាចយកទៅតម្លើងបានបាទខ្ញុំរៀបចំឲ្យស្រេចស្រេចតែម្ដងបាទងាកមកខាងប៉ុងបាទប៉ុងប្រអប់លេខបាទតាមតម្រូវការពុកម៉ែបងប្អូនចង់កំងបាទនេះអានេះលមកម៉ូតូមួយគ្រឿងទៀតបាទនេះចកោតឡាននេះរៀបចំហើយបាទរៀបចំស្រេចបាទនេះចេញទៅខាងបាត់ដំបងនេះនៅទៅគាត់យកទេបាទនេះរៀបចំជើងក្រោមបាទតកាប់ទាំងអស់បាទគឺឈុតអែមែនតើបាទស្អាតបាទនេះពុកម៉ែបងប្អូនបាទដូចគ្មានគូយន្តអាចប្រើលមកកុងត្រូលនេះបានបាទនេះមានលេខកម្លាំងមានលេខដៅអាចចុះផងចុះអាចបានដូចគ្នាបាទសូមអរគុណច្រើនបាទជម្រាបលា